ក្រៅពីលោកដូវាឡាស៊ីមេដឹកនាំរដ្ឋាភិបាលបង្រួបបង្រួមជាតិភូមិដែលបង្កើតដោយអតីតសមាជិកសភាបានអព្វេជំនីឧបកល២ថ្ងៃទី7ខែកញ្ញាឲ្យប្រជាជនក្រោកឈរឡើងកាន់អាវុធប្រយុទ្ធយកឈ្នះរបប فس ឹកនោះគេឃើញថាស្ថានភាពសឹកបានរុញឲ្យភូមិទាំងក្នុងសង្គ្រាមស៊ីវិលៀបពេញផ្ទៃប្រទេសការវាប្រយុទ្ធប្រឆាំងទៅនឹងរបប فس ឹកធ្វើឡើងដោយសហការគ្នាពីសហគមន៍នៅតំបន់ជលដើមបានកើតឡើងសង្គ្រប់ទីតាំងសំខាន់សំខាន់ របស់ពួកយោធានៅទូតទាំងប្រទេសទ bộ ជនស៊ីវិលនិងកងកម្លាំងប្រឆាំងរបបសឹកស្លាប់ក៏ដោយតែកងទ័ពមេររតប្រហារកันតច្រើនបានចុះចូលនិងកម្លាំងរដ្ឋថាបិវារួមរំជានតបន់ដែលធ្លាក់ក្នុងសង្គ្រាមធំធងមានដូចជារដ្ឋកាឈិនរដ្ឋសានរដ្ឋម៉ូនរដ្ឋឈិននិងរដ្ឋកាដែននេះបើតាមការចុះផ្សាយរបស់សារព័ត៌មានភូមិនេះដែលទីភ្នាក់ងារសារព័ត៌មាន AFP បានដកស្រង់យកមកចុះផ្សាយនៅថ្ងៃនេះ ប្រភពដដែលឲ្យដឹងទៀតថាប្រជាជនរាប់ពាន់នាក់បានរត់កិច្ចពីទីប្រជុំជននៅ phía ខាងលិចនៃប្រទេសភូមិមាបន្ទាប់ពីមានការប្រយុទ្ធគ្នាអររយៈពេលជាច្រើនថ្ងៃរវាងក្រមនាក់ប្រឆាំងនឹងរបបយោធានិងកងកម្លាំងយោធាក្នុងអំឡុងពេលនោះក្រមយោធាបានទម្លាក់គ្រាប់បែកទៅលើភូមិនិងផ្ទះសម្បែងរបស់ប្រជាជនក្រមកងទ័ពមេររដ្ឋប្រហារមានអំឡែងបានប្រយុទ្ធគ្នាធ្ងន់ធ្ងរជាមួយនឹងក្រមកងកម្លាំងការពីក្នុងមូលដ្ឋាន ដែលមានគ្នា100នាក់បន្ទាប់ពីពួកគេត្រូវបានពួនស្ទាក់នៅតំបន់ឋានឡាងស្ថិតនៅក្នុងរដ្ឋឈិនដាច់សយាលមួយនៅក្បែរព្រំដែនប្រទេសឥណ្ឌាកាលពីថ្ងៃទី18ខែកញ្ញាកន្លងទៅនេះបើតាមការឲ្យដឹងរបស់អ្នកនាំពាក្យនៃរបបយោធាលោកស៊ាវមីនធុនកាលពីថ្ងៃអង្គារកន្លងទៅអង្គការសហប្រជាជាតិផ្នែកជំនួយជនភៀសខ្លួនបានປະเมินថាការបន្តនៃការប្រយុទ្ធក្នុងតំបន់ជីវច្រើនបានធ្វើឲ្យមនុស្សកាន់តែច្រើន រដ្ឋភៀសខ្លួនចូលទៅក្នុងប្រទេសឥណ្ឌានិងប្រទេសថៃដើម្បីស្វែងរកទីជ្រកក្នុងស្បៀងអាហារនៅចំពោះមុខនៅក្នុងកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិកាលពីថ្ងៃទី23អ្នកស្រី Michelle Bachelet បានប្រធានឧត្តមស្នងការនៃអង្គការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានលើកឡើងថាប្រទេសភូមាកំពុងតែធ្លាក់ទៅក្នុងគ្រោះថ្នាក់នៃសង្គ្រាមស៊ីវិល piece ពេញផ្ទៃប្រទេស អ្នកស្រីអំភិពលឲ្យក្រុមភាកីភូមិមាទាំងអស់ត្រូវតែស្វែងរកដំណោះស្រាយនិងបិជ្ឈប់រាល់ការប្រយុទ្ធគ្នាដែលបណ្ដាលឲ្យស្លាប់ជីវិតប្រជាជនស្រូតត្រង់អ្នកស្រីមីសែលបាសេលេបានលើកឡើងថាដោយសັດតកាគៀបសង្កត់ធ្វើទុក្ខបុកម្នេញ២សំណាក់កងទ័ពរដ្ឋរបបសឹក ដែលអ្នកស្រីថាចលនាកម្លាំងប្រដាប់អាវុធជាឆានក្រមកំពុងតែរីកតោដាល់យ៉ាងខ្លាំងអ្នកស្រីប្រធានឧត្តមសណការការពារសិទ្ធិមនុស្សបានថ្លែងអំពីករណីវាយប្រយុទ្ធគ្នាឥតដាច់រវាងកងតពភូមិជាមួយនឹងក្រមប្រដាប់អាវុធនៅតាមរដ្ឋផ្សេងៗរបស់ភូមិចាប់តាំងពីខែកុម្ភៈមកអ្នកស្រីអភិបាលនៃឲ្យកងតពភូមិនិងក្រមប្រដាប់អាវុធទាំងអស់ត្រូវតែគោរពសិទ្ធិមនុស្សនិងការពារអាយុជីវិតប្រជាជនស្លូតត្រង់ដែលអ្នកស្រីទៅទូចថា ត្រូវឈប់ជាបន្តនឹងការបាញ់ផ្លោងទម្លាក់គ្រាប់បែកទៅលើផ្ទះសម្បែងទីប្រជាជនសាលារៀននៅមន្ទីរ8តាមរបាយការណ៍របស់អង្គការជនភៀសខ្លួននៃអង្គការសហប្រជាជាតិប្រជាជនដែលបានរត់ទៅភៀសខ្លួននៅតាមព្រំដែននៃប្រទេសជិតខាងមានចំនួន100,000នាក់តាមសមាគមជំនួយអ្នកទោះយោធាអ្នកទោះនយោបាយភូមិមាសមនុស្សជៀង1,100នាក់ត្រូវបានគេសម្លាប់និងចិត800នាក់ផ្សេងទៀតត្រូវបានចាប់ខ្លួនចាប់តាំងពីថ្ងៃក្រោយថ្ងៃរដ្ឋប្រហារយោធានៅក្នុងប្រទេសភូមិមាស សហគមន៍អន្តរជាតិដែលកំពុងជួយរកដំណោះស្រាយបញ្ចប់វិបត្តិនយោបាយដីធ្លីដោយជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបប្រទេសជប៉ុនឥណ្ឌាសមាគមអាស៊ីអននិងអង្គការសហប្រជាជាតិក៏បានប្រមានថាបើមិនអាចរកដំណោះស្រាយដើម្បីបញ្ចប់របបសឹកឲ្យទាន់ពេលវេលាទេគឺវិបត្តិជនភៀសខ្លួនកាន់តែធ្ងន់ធ្ងរជនស៊ីវិលស្លាប់ក៏កាន់តែច្រើន នៅក្នុងសង្គ្រាមពៀសសម្ដីរវាងរដ្ឋាភិបាលតៃវ៉ាន់និងទីក្រុងប៉េកាំងក្រុងតៃប៉េបាននិយាយថាចិនគឺជាអករតជនដែលមានចេតនាសម្ lots គំរាមកំហែងកោះតៃវ៉ាន់តៃប៉េថ្លែងនៅឆ្នាំនេះបន្តពីចិនបានបញ្ជូនយន្តហោះយោធាចំនួន24គ្រឿងចូលទៅក្នុងដំបន់ការពីដែនអាកាសរបស់កោះនេះដែលជាផ្នែកមួយនៃអ្វីដែលតៃវ៉ាន់តែងតែនិយាយថាគឺជាការយាយីស្ទើរតៃជាទីត្នតនិងមានទ្រង់ទ្រាយធំជាងគេនៅក្នុងរយៈពេល3ខែ ក្នុងករណីមួយវិញទៀតហេតុការគម្រាមកំហែងបានកាត់ឡើងកាលពីថ្ងៃប្រហស្សសប្តាហ៍នេះបន្ទော်ពីតៃវ៉ាន់បានប្រកាសថាខ្លួនបានដាក់ពាក្យសុំចូលជាសមាជិកនៃកិច្ចព្រមព្រៀងទូលំទូលាយនឹងវឌ្ឍនភាពសម្រាប់ភាពជាដៃគូអន្តរប៉ាស៊ីហ្វិកហៅកាត់ CPTPP ពលគឺទឹកជាងមួយសប្តាហ៍បន្ទော်ពីប្រទេសចិនបានដាក់ស្នើសុំឲ្យវាបានជំរុញឲ្យទីក្រុងបេកាំងព្រមមានប្រទេសហាតលេខៃគុំឲ្យមានទំនិញទំនង់ផ្លូវការណាមួយជា កោះតៃវ៉ាន់ទីក្រុងតៃប៉េបាននិយាយថាចិនគ្មានសິດប្រឆាំងឬអាចធ្វើអត្ថាធិប្បាយណាមួយឡើយចំពោះការស្នើសុំជាសមាជិកភាពរបស់ខ្លួននៅក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្ម Pacific ថ្លៃនៅក្នុងកម្ពុជាខេលអ៊ុងភូមិខាងជើងកោះតៃវ៉ាន់កាលពីថ្ងៃសុក្រប្រធានាធិបតីតៃវ៉ាន់លោកស្រី Tsai Ing-wen បាននិយាយថាក៏ដែលមានធម៌មពលបច្ចេកវិទ្យាបានត្រៀមខ្លួនរួចជាស្រេចដើម្បីចូលរួមជាមួយ블ុកនេះការចូលរួមក្នុង CPTPP និងពង្រឹងទូននីតិកោតថៃវ៉ាន់ជាយុទ្ធសាស្ត្រសេដ្ឋកិច្ចនិងពាណិជ្ជកម្មពិភពលោកដ៏សំខាន់ហើយនឹងធ្វើសម្ហារណកម្មតៃវ៉ាន់ជាមួយពិភពលោកចាក់ស្ដែងនៅក្នុងការគម្រាមកំហែងលើកចុងក្រោយរបស់ទីក្រុងប៉េកាំងមកលើតៃវ៉ាន់ដោយយន្តហោះរបស់កងទ័ពរំដោះប្រជាជនចិនហៅកាត់ថារួមមានយន្តហោះចម្បាំងចំនួន18គ្រឿងយន្តហោះទម្លាក់គ្រាប់បែក2គ្រឿងនាវាមុជទឹកចំនួន2គ្រឿងក្នុងការដឹកជញ្ជូនយន្តហោះចម្បាំងអេលិចត្រូនិកទៅទៅភ្នាក់ រដ្ឋាភិបាលនៃកោះតៃវ៉ាន់អឌីសនេះបតាមការរាយការណ៍ពីក្រសួងការបរទេសតៃវ៉ាន់ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយតាមពីល្ងាចថ្ងៃព្រហស្បតិ៍ក្រសួងការបរទេសតៃវ៉ាន់បាននិយាយថារដ្ឋាភិបាលចិនក្រន់តែចង់សម្ lots គម្រាមគំហែងតៃវ៉ាន់នៅក្នុងសហគមន៍អន្តរជាតិហើយទីក្រុងប៉េកាំងនេះគឺជាអរគុណដល់ធំនៅក្នុងការបង្កើនការឈលៀនពៀននៅទូតទាំងច្រកសម្បត្តិតៃវ៉ាន់ក្រសួងការបរទេសតៃវ៉ាន់បានបញ្ជាក់ជាថ្មីម្ដងទៀតថាកោះតៃវ៉ាន់គឺជា របស់ឯកក្រារីតៃវ៉ាន់ហើយវាមិនមែនជាផ្នែកមួយនៃសាធារណរដ្ឋប្រជាមនិតចិននោះឡើយប៉ុន្តែក្រសួងកាបរទេសចិនបានបង្ហាញសញ្ញាប្រឆាំងយ៉ាងខ្លាំងចំពោះការដាក់ពាក្យរបស់តៃវ៉ាន់ អ្នកនាំពាក្យក្រសួងការបរទេសចិនលោកសៅលីឈៀនបានបញ្ជាក់ពីការប្រឆាំងយ៉ាងមុឹងមាត់ចំពោះការផ្លាស់ប្ដូរដំណែងភូការរវាងប្រទេសណាមួយជាមួយនឹងកោះតៃវ៉ាន់ហើយប្រឆាំងយ៉ាងមុឹងមាត់ចំពោះការចូលជាសមាជិកភាពតៃវ៉ាន់ទៅនឹងកិច្ចប្រំព្រៀងឬអង្គការណាមួយដែលមានលក្ខណៈភូការកា នេះបន្តពីទីក្រុងប៉េកាំងបានមើលឃើញថានៅក្នុងរយៈពេលចុងក្រោយនេះទីក្រុងតៃប៉េបានបង្កើនការទញសភាវឌ្ឍយោទិយភាពអាមេរិកនិងទទួលបានការចងអល់បញ្ជាញក៏ដូចជាការគ្រប់គ្រងពីសំណាក់សម្ព័ន្ធមិត្តអាមេរិកដោយជាជប៉ុនជាដើមជាស្ដាយប្រទេសជប៉ុននៅថ្ងៃសុកសប្តាហ៍នេះបានស្វាគមន៍ចំពោះការស្ដារសុំរបស់តៃវ៉ាន់ដើម្បីចូលរួមកិច្ចប្រំព្រៀងពាណិជ្ជកម្ម Pacific ដែលលើកឡើងពីគុណដំណ ্লাই ប្រជាធិបតេយ្យរួមគ្នាជាមួយកានីដូចគ្នានេះជប៉ុន បានកោតសរសើរចំពោះគុណតម្លៃរបស់តៃវ៉ាន់តេតងតំណឹងលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋបានរំលឹកសាដាស់เตือนឲ្យប្រជាប្រជានចំពោះការដេញថ្លៃរបស់ចិនក្នុងការចូលរួមកិច្ចព្រមព្រៀងគ្រប់ច ung ជ្រោយនិងវឌ្ឍនភាពសម្រាប់ភាពជាដៃគូអន្តរប្រប៉ាស៊ីហ្វិក CPTTP រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចជប៉ុនបានចាត់ទុកតៃវ៉ាន់គឺជាដៃគូដ៏សំខាន់មួយដែលទីក្រុងតូក្យូនឹងចាត់រំលឹកគុណដំណ ্লাই ជាមូលដ្ឋានដូចជាសេរីភាពប្រជាធិបតេយ្យសិទ្ធិមនុស្សជាមូលដ្ឋាននិងនយោបាយរដ្ឋជាដើមខាងប្រទេសជប៉ុនគឺជាប្រធានកិច្ចព្រមព្រៀង CPTPP នៅក្នុងឆ្នាំនេះកិច្ចព្រមព្រៀងដែលមានសមាជិក12ប្រទេសជាដៃគូអន្តប្រប៉ាស៊ីហ្វិកហៅ GATTTPP ត្រូវបានគេមើលឃើញថាគឺជាការប្រឆាំងសេដ្ឋកិច្ចដ៏សំខាន់ចំពោះអធិពលដែល ពងកាត់ឡើងរបស់ចិនបន្ទាប់ TPP ត្រូវបានគេបោះចោលនៅដើមឆ្នាំ2017នៅពេលអតីតប្រធាននាយកប្តីអាមេរិកលោកដូណាល់ត្រាំបានដកសមាជិកភាពបន្ទាប់ក្រោយមកវាត្រូវបានដូចឈ្មោះថាជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអន្តរប៉ាស៊ីហ្វិកកាលពីឆ្នាំ2018នឹងមានសមាជិកចំនួន11ប្រទេសក្នុងនោះរួមមានប្រទេសកាណាដាអូស្ត្រាលីប្រ៊ុយណេលីឈីជប៉ុនម៉ាឡេស៊ីមិចស៊ិកណូវែលហ្សេឡង់ រុសិង្ហបុរីនិងវៀតណាមជាដើមសម្ nar សុំចូល CPTPP របស់តៃវ៉ាន់នេះពេលនេះបានធ្វើឡើងប្រាំមួយថ្ងៃក្រោយពីការសុំចូលរបស់ចិនចំពេលនៅទីក្រុងបេកាំងកំពុងមានទំនិញទំនង់តានតឹងជាមួយអូស្ត្រាលីជាមួយគ្នានេះទីក្រុង gonflement បានថ្លែងដោយមិនលះលៀមថាបើចិនចង់ចូលរួមជាមួយ CPTPP ចិនត្រូវបញ្ចប់ការបង្កអទំនាក់ទំនង់ជាមួយអ្នកទទួលខុសត្រូវនយោបាយច័ន្ទគពូអូស្ត្រាលីជាមួយសិន meida ដឹកនាំបដាច់ខ្លួននៅតំបន់កាតាឡាននៃប្រទេសអេស្ប៉ាញ lokales puits de men ត្រូវបានចាប់ខ្លួននៅប្រទេសអ៊ីតាលីតាមដោយការចាប់ខ្លួនរបស់អេស្ប៉ាញលោកត្រូវបានចាប់ខ្លួននៅពេលធ្វើដំណើរទៅកានកោះសាឌីអីណានៅសមុទ្រមីដេតេរ៉ាណេនៃប្រទេសអ៊ីតាលីដើម្បីចូលរួមក្នុងពិធីបុណ្យប្របៃនេះរបស់អ្នកស្រុកកាតាឡាននៅទីនោះ Llocales Puigdemont ជាមុខសញ្ញាដែលអេស្ប៉ាញតាមប្រ ማ ញអស់រយៈពេលជាច្រើនឆ្នាំមកហើយ Llocales Puigdemont ជាអតីតអ្នកគ្រប់គ្រងនៅតំបន់កាតាឡាននៃប្រទេសអេស្ប៉ាញកាលពី4ឆ្នាំមុនលោកបានដឹកនាំបំភ័ងឲ្យមានចលនាគាំទ្របំបីតំបន់កាតាឡានពីអេស្ប៉ាញដោយបានបោះឆ្នោតប្រកាសឯករាជ្យជាឯកតោភាគីដោយគ្មានការយល់ព្រមពីរដ្ឋាភិបាលអេស្ប៉ាញអេស្ប៉ាញមិនទទួលស្គាល់ការប្រកាសឯករាជ្យនោះទេហើយថែមទាំងបានរំលាយសភាក្នុងតំបន់កាតាឡាន នឹងទំលាក់មេដឹកនាំកាតាឡានចេញពីដំណើរឲ្យក្រ័យមកក៏បានដាក់តំបន់កាតាឡានស្ថិតក្រោមការគ្រប់គ្រងដោយផ្ទល់ពីរដ្ឋាភិបាលអេស្ប៉ាញដើម្បីការពារកុំឲ្យមានការបះបោចេញថ្មីអេស្ប៉ាញបានប្រម៉ាយប្រមូលមេខ្លោងធំធំដែលចូលរួមដឹកនាំឲ្យមានការធ្វើប្រជាមាតេបំបាយតំបន់កាតាឡានពីអេស្ប៉ាញមកកាត់ទោសនឹងក៏បានលើកលែងទោសរួចរាល់ហើយដែរចំពោះមនុស្ស9នាក់ដែលត្រូវបានចាប់ឃុំខ្លួនលើកលែងទៅលោកខាឡេសភូដេមែននឹងគ្នាគ្នា ចំនួន២អ្នកទៀតដែលបានរត់គេចខ្លួនអេស្ប៉ាញបានទម្លាក់លោក Puigdemont ចេញពីដំណែងនិងចោតប្រកាសពីបទញុះញង់ឲ្យមានការធ្វើប្រជាមកតឯករាជនៅតំបន់កាតាឡានក្នុងឆ្នាំ2015ដោយខុសច្បាប់តុលាការបានចេញដោយការចាប់ខ្លួនរូបលោកនិងមនុស្សជំន្និតមួយចំនួនពីបទដឹកនាំឲ្យមានការបះបោនិងបទចោតប្រកាសផ្សេងផ្សេងទៀត Localis Pudemon បានរត់គិច្ចពីការតាមប្រមាញ់របស់តុលាការអេស្ប៉ាញដោយដំបងបានភៀសខ្លួនទៅប្រទេសបេហ្សិកតែត្រូវអេស្ប៉ាញតាមចាប់ដល់បេហ្សិកទៀតដោយស្នើសុំឲ្យអាជ្ញាធរបេហ្សិកសហការចាប់ខ្លួននិងធ្វើប៉តិកម្មបានរបបលោកមកប្រទេសអេស្ប៉ាញវិញតែការប៉ុនប៉ងនេះបានបរាជ័យបរាជ័យព្រោះអំឡុងពេលនោះនៅអេស្ប៉ាញ លោក Khaled Fouad Demen ត្រូវបានបោះឆ្នោតជ្រើសរើសជាសមាជិកសភាអឺរ៉ុបនៅឆ្នាំ2019ក្នុងនាមជាសមាជិកសភាអឺរ៉ុបលោកមានអភ័យឯកសិទ្ធិការពីពីការចាប់ខ្លួននៅបកាតូប៉ុន្តែសភាក៏បានបោះឆ្នោតដកលោកចេញកាលពីខែមិនិវត្តីឆ្នាំមុនហើយលោក Fouad Demen បានបដិងអ៊ុតោប្រឆាំងនឹងការសម្្រាច់នេះនៅក្នុងសិក្តីសម្្រាច់ដំបូងកាលពីចុងខែកក្កដាតឡការទូតទៅរបស់សហភាពអឺរ៉ុបបាននិយាយថាចន្លោះពេលនេះលោកពុំមានហានិភ័យ ការចាប់ខ្លួនភ្លាមៗទីភាពស្របពេចត្រពិលអំពីអភិឯកសិទ្ធិរបស់លោកភូសដេមែននៅតែមានត្បិតមិនតាន់ឈានដល់ការស្រាវជ្រាវដំណាក់កាលចុងក្រោយនៅឡៃដូច្នេះបើតាមមេធីវីរបស់លោកភូសដេមែនថាគ្មានតុលាការណាមួយមានអំណាចអាយអនុវត្តនៃការចាប់ខ្លួនលោកបានទេរហូតដល់មានការស្រាវជ្រាវចុងក្រោយនៅពេលនេះចៅក្រមនៅកោះសាឌីអានានៃប្រតិអ៊ីតាលី កំពុងពិចារណាថាត្រូវសម្រេចដោះលែង phuysdiment ឲ្យមានសណីភាពវិញឬធ្វើប៉ັດជាបានរូបលោកនៅថ្ងៃសុក្រទី24កញ្ញាថនីគីកណ្ដាលចិនបានចេញលិខិតប្រកាសមួយដោយបានចាត់ទុកថាខុសច្បាប់នៅរស្សកម្មភាពពាណិជ្ជកម្មទាំងអស់ដែលពាក់ព័ន្ធជាមួយលុយ Digital នេះគឺជាសក្តីសម្រេចមួយទៀតរបស់អាញាធិបតេយ្យចិនដើម្បីទប់ស្កាត់ការរីករាយដល់គ្រោះថ្នាក់នៃចរាចរណ៍ក៏ដូចជាជំរុញដល់ប្រើប្រាស់លុយ Digital มองពិស័យរីកា សកម្មភាពជំនួញពាណិជ្ជកម្មទាំងអស់ដែលប្រកបដោយឈ្មោះលុយឌីជីថលគឺត្រូវຈັດតុកថាជាអំពើខុសច្បាប់នេះគឺជាការប្រកាសរបស់ធន ieg ាគណ្ដាលរបស់ចិននៅក្នុងសេចក្តីប្រកាសផ្សាយនៅលើគេហទំព័រផ្លូវការរបស់ស្ថាប័ននេះរូបវ័ន្តបុគ្គលឬក៏នីតិបុគ្គលទាំងអស់ដែលធ្វើបំពាននឹងប័ត្រវិធីនេះនឹងប្រឈមនឹងការទទួលខុសត្រូវព្រមទាំងដែលមានជាធរមានគូបញ្ជាក់ថាការសម្ raiz នេះគឺរាប់បញ្ចូលនូវសកម្មភាពជួញដូរទាំងអស់ដែលប្រើប្រាស់ លួយឌីជីថលដូចជាការ teinte លួយឌីជីថលការលក់កាឌីជីថលការជួញដូរទំនិញឌីជីថលដែលកើតចេញពីលួយឌីជីថលគ្រប់តម្រងព្រមទាំងការប្រម៉ូលមូលធនខុសច្បាប់ជាដើម ធនីកេរកណ្ដាលចិនបានលើកឡើងថាលុយឌីជីថលបានរិះសាយភាយជាមួយនឹងបណ្ដាញអ៊ីនធឺណិតយ៉ាងទូលំទូលាយហើយបានបង្កបញ្ហាដល់ទីផ្សារហិរញ្ញវត្ថុសកលលោកទាំងមូលព្រោះវាជាមធ្យោបាយសម្រាប់ការលាងលុយក្រខ្វក់ការប្រមូលមូលធនដែលបានមកពីប្រភពខុសច្បាប់ដោយជាសកម្មភាពអុក្រិតកម្មជាដើម។ នៅថ្ងៃទី24កញ្ញាក្រោយការចេញប្រកាសរបស់ធនាគារកណ្តាលចិននេះតម្លៃរបស់ Bitcoin បានធ្លាក់ចុះចំនួន5.5%មកនៅត្រឹម42,256ដុល្លារនេះបើផ្អែកតាមគេហទំព័រ Bloomberg កាលពីខែឧសភាកន្លងទៅតម្លៃរបស់ Bitcoin ក៏បានធ្លាក់ចុះខ្លាំងដែរបន្ទាប់ពីរដ្ឋាភិបាលចិនបានគម្រាមអ្នកវិនិយោគទាំងអស់ដែលរកស៊ីចង់កែប្រាក់ចំណេញជាមួយនឹងលុយឌីជីថលគ្រប់ទ្រង់ហើយកាលពីខែមិថុនា អាញាធរចិនបានចាប់ខွាត់ខ្លួនមនុស្សចំនួនជាង1000នាក់ដែលគេសង្ស័យថាបានប្រព្រឹត្តធនធានហិរញ្ញវត្ថុបានមកពីសកម្មភាពអุกក្រិដ្ឋហើយយកវាទៅទីញលួយឌីជីថលគូក៏សម្គាល់ថានៅរវាងមួយឆ្នាំចុងក្រោយនេះដំឡៃរបស់លួយឌីជីថលមួយចំនួនដូចជា Bitcoin ជាដើមបានប្រែប្រួលឡើងចុះជាខ្លាំងដោយសារតែវិធីនការរបស់អាញាធរចិនដែលបានព្យាយាមរកយុទ្ធសាស្ត្រគ្រប់គ្រងនិងហាមឃាត់ការលាងលួយក្រខ្វក់ ដោយឡែកយោងតាមគេហៈទំព័រ ब्लুমबर्ग គឺអញ្ញាធិជនកំពុងតែរៀបចំបង្កើតប្រយ័នឌីជីថលដើម្បីច្បាមគ្រប់គ្រងវិស័យនេះឲ្យមកស្ថិតនៅក្រោមអំណាចរបស់រដ្ឋតែមួយគត់ នៅថ្ងៃសុក្រមិញនេះក្រមយុវជនជាច្រានពលអ្នកបាននាំគ្នាជួបជុំធ្វើបាតកម្មនៅក្នុងប្រទេសរៀងរៀងខ្លួនដើម្បីបបផកាសធាតុកម្មវត្ថុនៃការជួបជុំគ្នានេះគឺដើម្បីเตรียมទីឲ្យថ្នាក់ដឹកនាំនយោបាយបញ្ចេញសកម្មភាពជាបន្តក្នុងការទប់ស្កាត់និងការឡើងកម្ដៅលើភពផែនដី គบวนបដកម្មតាមដោយពុបហេតអាកាសធាតទៅពេលនេះបានធ្វើឡើង5សប្តាហ៍មុនសានិសិដ្ឋអន្តរជាតិស្ដីពីអាកាសធាតខប់26ដែលក្រុងរៀបចំក្នុងប្រទេសអង់គ្លេសពីថ្ងៃទី1ដល់ថ្ងៃទី12វិជ្ជការខាងមុខនេះបន្តជួនព័ត៌មានដោយគួយកុនធីរា ចាប់ផ្ដើមមុនគេនៅអាស៊ីក្បួនបដិកម្មរបស់ក្រមយុវជនដើម្បីបុពားហេតុអកាសវិទ្យាបន្តនៅអឺរ៉ុបនិងអเมริกาខាងជើង Friday for Future ដែលជាចលនាមួយក្នុងចំណោមចលនាផ្សេងទៀតដែលបានប្ដូរផ្ដោតគំនិតឲ្យមាននីតិវិធីនេះឡើងបានបញ្ជាក់ថាក្បួនបដិកម្មរៀបចំនៅលើទីតាំងជាង1500កន្លែងនៅទូទាំងពិភពលោកនេះជាការជួបជុំប្រមូលផ្ដុំក្នុងទ្រងទ្រីធមមិនធ្លាប់មានគិតតាំងពីរំលេចឆ្នាំ2019 ពិភពលោកបានវាយលុកដោយជំងឺកូវីដ -19 ត្រង់ចំណុចនេះត្រូវបានកញ្ញា Greta Thunberg ដែលជាសកម្មជនបរិស្ថានជំនឿចិត្តសីឯតថ្លែងថាក្នុងរយៈពេលមួយឆ្នាំកន្លងដែលពិភពលោកងំញីខ្លាំងដោយកូវីដ -19 វិបត្តិអាកាសធាតុមិនបានបាត់បង់ទេកញ្ញា Greta ដែលបានចូលរួមនៅក្នុងក្បួនបាតកម្មក្នុងទីក្រុង Berglang ប្រទេសអាលម៉ង់បានគូបញ្ជាក់បន្ទាមថាវិបត្តិអាកាសធាតុសព្វថ្ងៃនេះហាក់ធ្លាក់ធ្ងន់ ហូកាន់តែខ្លាំងដែលគេត្រូវបញ្ចេញសកម្មភាពទុបស្កាត់ជាបន្តអ្វីជាការកក់សម្គាល់ក្បួនបាតកម្មរបស់ក្រមយុវជនដើម្បីបូផហេតអាកាសវិទ្យាពេលនេះបានធ្វើឡើង5សัปดาห์មុនការរៀបចំសន្និសិទអន្តរជាតិស្ដីពីអាកាសវិទ្យាគប់26នៅក្នុងប្រទេសអង់គ្លេសពីថ្ងៃទី1ដល់ថ្ងៃទី12វិច្ឆិកាខាងមុខតាមរយៈក្បួនបាតកម្មនេះ ក្រមយុវជនចង់ដាស់តឿនឲ្យក្រុមប្រតិរិទ្ធិខៃនៃកិច្ចប្រជុំព្រៀងក្រុងប៉ារីឆ្នាំ2015ស្ដីពីអាកាសធាតុគ្រប់ត្រឹមត្រូវក្នុងការសន្យារបស់ពួកគេ កិច្ចព្រមព្រៀងកាលពី6ឆ្នាំមុននេះបានកំណត់ឲ្យមានការឡើងកម្ដៅលំហផានដីនៅក្រៅ2អង្សានិងបើអាចនៅត្រឹម1កណ្ដោសញ្ញា5អង្សាធៀបនឹងសម័យមុនឧស្សាហកម្មតាមក្រមអ្នកជំនាញអង្គការសហប្រជាជាតិការគោរពតាមកម្ពស់ធុនៅក្រៅ2អង្សាឬនៅត្រឹម1កណ្ដោសញ្ញា5អង្សានឹងមិនអាចទៅរួចទេប្រោះការបញ្ចេញឧស្ម័នផ្ទះកញ្ចក់នឹងកើន16%នៅឆ្នាំ2030បើធៀបនឹងឆ្នាំ2000 10គ្រប់គ្នានិយាយនឹងសានិយាតែមិនគោរពទេយើងចង់ឲ្យមានការអនុវត្តជាក់ស្ដែងនេះជាការថ្លៃរបស់កញ្ញា Fazana Faruk Yumo សកម្មជនបរិស្ថានជនជាតិបង់ក្លាដែសអាយុ22ឆ្នាំនៅប៉ាគីស្ថានសកម្មជនបរិស្ថានក្មេងប្រុស Yusuf Baulus អាយុ17ឆ្នាំបានគូបញ្ជាក់ថាការផ្ដើមក្បួនបដកម្មឡើងវិញពេលលីមានសារៈសំខាន់ដើម្បីផ្ដល់សន្តិសុខឲ្យបពហេតអាកាសធាតុ អង្គការសុខភាពពិភពលោកបានសម្រេចអនុញ្ញាតជាផ្លូវការនូវវិធីសាស្ត្រព្យាបាលជំងឺកូវីដ -19 មួយមុខទៀតដោយការចាក់បញ្ចូលអង់ទីកតសម្ពាណិមិត្តផលិតដោយមន្ទីរពិសោធន៍ Origeneron តែយ៉ាងណាវិធីព្យាបាលដែលមានដំណ ্লাই ថ្លៃខ្លាំងនេះត្រូវបានអ្នកជំនាញអង្គការសុខភាពពិភពលោកផ្ដល់អនុសាសថាអាចប្រើបានតែក្នុងករណីមួយចំនួនតូចតែប៉ុណ្ណោះមិនមែនសម្រាប់អ្នកជំងឺកូវីដ -19 ទូទៅគ្រប់គ្នានោះទេ។ ជ اي ក្រមនៃទន្លេការក្រុងវ៉ាស៊ីនតោនសហរដ្ឋអាមេរិក ចាប់បានចេង ਦੇ កា1នៅថ្ងៃទី23កញ្ញាបង្កប់ឲ្យក្រុមហុន Facebook ត្រូវបោកបង្រ្ហានជាសាធារណៈនៅសារនានីរបស់គណនី Facebook ដែលពាក់ព័ន្ធនឹងការពញុះឲ្យមានការកាប់សម្ស្លាប់លើប្រជាជនរ៉ូហីញ៉ានៅភូមិជាគណនី Facebook របស់ក្រមមនុស្សធម៌នីយមនៅភូមិដែលជាប់ពាក់ព័ន្ធកងទ័ពព្រមទាំងក្រមពុទ្ធសាសនាជ្រុលនីយមភូមិហើយដែលត្រូវបានក្រុមហុន Facebook បិទចោលតែมันបោកបង្រ្ហានជាសាធារណៈទេដោយអះអាងថាខ្លាចបំពាននឹងសិទ្ធិអាយកជន កំពុងស្ថានភាពកូវីដ -19 ដែលកំពុងរាលដាលក្នុងខេត្តសៀមរាបរដ្ឋបាលខេត្តសៀមរាបនៅថ្ងៃទី24កញ្ញាបានកំណត់ស្រុកវ៉ារិនខេត្តសៀមរាបជាតំបន់ក្រហមមួយសប្តាហ៍ទៀតរហូតដល់ថ្ងៃទី1តុលាជាមួយគ្នានេះនៅថ្ងៃទី23កញ្ញាខេត្តក៏បានប្រកាសពីការបន្តបិទគប់និងកំណត់ជាតំបន់ក្រហមសង្កាត់ចំនួន7នៅក្នុងក្រុងសៀមរាបរយៈពេលមួយសប្តាហ៍ទៀតចាប់ពីថ្ងៃទី23ដល់ថ្ងៃទី30កញ្ញាដើម្បីធានាប្រសិទ្ធភាពនៃការគ្រប់គ្រង ជំងឺ Covid-19 នឹងទប់ទល់ Covid-19 ມັນឲ្យឆ្លងរាលដាលទៅតំបន់ផ្សេងទៀតសង្កាត់ទាំងនោះរួមមានសង្កាត់ស្លោកក្រាមស្វាយបงគំស្វាយដង្គំគោកចកជ្រាវសាលាកំរើកស្រង깟និងទឹកវិលបន្តពីលឺវិធីនការបិទគប់អភិបាលខេត្តសៀមរាបលោកទាសីហាលើកឡើងនៅក្នុងពិធីបិទបញ្ចប់យុទ្ធនាការចាក់វ៉ាក់សាំង Covid ជុំទី1ជូនពលរដ្ឋអាយុ10ពី 8ឆ្នាំ lang te neak knong khae Siem Reap nea tngai ti 24 kanyah tha muntee sokkha pibat khaet ko pdal chun thanam bongka Covid-19 dol po rot knong dambon Krohom chomnun 7 lien krob ruoch te hay dae lok ti sayha rum peng tha roal vithianaka teang obalman dal khaet ban dak cheing deng rum chomnaik baw samat prophop chomlong virus Covid-19 hay oh knong royea pel 1 sapada ti ថ្ងៃសុក្រទី24ខែកញ្ញានេះបកសម្ព័ន្ធចតុភីគីហៅថាគួដែលមានអាមេរិកជប៉ុនអូស្ត្រាលីនិងឥណ្ឌាត្រូវរួមប្រជុំគ្នាក្នុងទីក្រុងវ៉ាស៊ីនតោននេះគឺជាលើកទី2និងជាលើកទី1នៅក្នុងឆ្នាំ2021នេះដែលបកសម្ព័ន្ធចតុភីគីបានរួមប្រជុំគ្នាដោយមានការចូលរួមផ្ទាល់ពីមាដឹកនាំទាំង4អ្នកការពីខែមីនាកន្លងទៅនៅដោយសារតែវិបត្តិ COVID-19 កិច្ចប្រជុំដូចគ្នានេះបានធ្វើឡើងត្រឹមតែតាមប្រព័ន្ធអនឡាញតែប៉ុណ្ណោះហើយចិនក៏ត្រូវបានគេមើលឃើញថាគឺជាផ្ទាំងស៊ីបរបស់បកសម្ព័ន្ធច Hãy bikini cho ដូចនេះតើបកសម្ព័ន្ធចតុភិកីគឺជាអ្វីហើយត្រូវបង្កើតឡើងដើម្បីអ្វីបន្តិចទៀតយើងនឹងវិលមកឆ្លើយនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលមានក្រុមអន្តរកម្មនៅថ្ងៃសុក្រទី24ខែកញ្ញានេះបកសម្ព័ន្ធចតុភិកីហៅកថាគួដែលមានអាមេរិកជប៉ុនអូស្ត្រាលីនិងឥណ្ឌាបានរួមប្រជុំគ្នានៅក្នុងទីក្រុង Washington នេះគឺជាលើកទី2និងជាលើកទី1នៅក្នុងឆ្នាំ2021ដែលគួបានរួមប្រជុំគ្នាដោយមានការចូលរួមផ្ទាល់ពីមេដឹកនាំទាំង4អ្នកកាលពីខែមីនាកន្លង ទៅនឹងដោយសារតែវិបត្តិ COVID-19 កិច្ចប្រជុំកំពូលដូចគ្នានេះគឺត្រូវបានធ្វើឡើងតាម online ចੰនត្រូវបានគេមើលឃើញថាគឺជាផ្ទាំងសៀបរបស់បកសម្ព័ន្ធចតុពាគីជំវិញរឿងនេះយើងមានបតអន្តរកម្មពីគុជកុនធិរាចាសជំរាបសួរកុនធិរាសួស្តីភារីកុនធិរាដំបងខ្ញុំចង់ដឹងថាតើបកសម្ព័ន្ធចតុពាគីដែលគេហៅកាត់ថាគួននឹងបានចាប់កំណត់ពីពេលណាមកហើយមានលក្ខណៈយ៉ាងដូចបេចដែរចាសភារីដំបងគួរបញ្ជាក់ថា កัวជាពាកកាត់មកពីក្លៀពេញជាភាសាបារាំងថា ya loc quadrilateral sur la sécurité ដែលយើងអាចប្រែកក្រៅផ្លូវការជាភាសាខ្មែរថាកិច្ចសន្តិនិយចតុរងស្ដីពីសន្តិសុខដើម្បីជាការង َيْ ស្រួលយើងអាចហៅកัวជាបកសម្ព័ន្ធចតុភិកីដែលមានសមាជិកចំនួន4ប្រទេសគឺអាមេរិក កម្ពុជាអូស្ត្រាលីនិងឥណ្ឌាបក្សសម្ព័ន្ធនេះបានបង្កើតឡើងកាលពីឆ្នាំ2007នៅក្រៅក្របខណ្ឌនៃកិច្ចប្រជុំកំពូលអាស៊ាននៅក្នុងប្រទេសហ្វីលីពីនដូច្នេះគេអាចនិយាយបានថាបក្សសម្ព័ន្ធមួយនេះមានអាយុកាលជាង10ឆ្នាំហើយពលមិនមែនទើបចាប់គំនិតថ្មីថ្មោលនេះទេមួយវិញទៀតភារីការដែលគេមិនសូវស្គាល់និងមិនបាននិយាយច្រើនពីបក្សសម្ព័ន្ធនេះក៏ដោយសារតែបក្សសម្ព័ន្ធនេះមិនបានធ្វើសកម្មភាពអ្វីធំដុំទេចំណែកជំនាញវិញក៏ហាក់មិន បានឲ្យតម្លៃលើបក្សសម្ព័ន្ធនេះដែរទូបីជាប្រទេសសមាជិកនៅក្នុងបក្សសម្ព័ន្ធនេះជាគូប្រជែងនិងជាគូសត្រូវរបស់ខ្លួនក៏ដោយ ការវឌ្ឍុដំបងក្នុងការបង្កើតបក្សសម្ព័ន្ធនេះឡើងគឺដើម្បីនិយាយពីបញ្ហាសន្តិសុខនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកជាលក្ខណៈទូទៅតែគេបានសង្កេតឃើញថាបន្តិចម្ដងបន្តិចម្ដងបក្សសម្ព័ន្ធមួយនេះត្រូវបានអាមេរិកបង្រ வை ទゥដៅប្រជាជាតិនៅក្នុងតំបន់នៅក្នុងកិច្ចប្រជុំកំពូលតាមអនឡាញកាលពីខែមីនាគន្លងទៅភារីបក្សសម្ព័ន្ធនេះបានជែងសេចក្តីថ្លែងការណ៍មួយដោយប្រាថ្នាចង់បាននឹងចង់ឃើញតំបន់ឥណ្ឌូប៉ាស៊ីហ្វិកមួយសេរីនិងប ਾਕ ជាក្រុម ឃ <laughs> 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 ើញថាទូបីជាឫទ្ធិខ្លាំងកាមមិនបានលើកឡើងឬនិយាយចំឈ្មោះចិនក៏ដោយក៏ចិនយល់មិនច្រឡំទេថាខ្លួនជាផ្ទាំងស៊ីបចំមុខតែម្នាក់ឯងរបស់បកសម្ព័ន្ធនេះភារីអ្វីទៅជារចនាសម្ព័ន្ធពិតរបស់បកសម្ព័ន្ធចាក់ទុភីគីរវាងអាមេរិកជប៉ុនអូស្ត្រាលីនិងឥណ្ឌានេះគុណតេរ៉ាតាមពិតទៅភារីបកសម្ព័ន្ធចាក់ទុភីគីនេះគ្រាន់ជាការចងសម្ព័ន្ធមិត្តយុទ្ធសាស្ត្រឬជាដៃគូយុទ្ធសាស្ត្រប៉ុណ្ណោះ ពលកមានរចនាសម្ព័ន្ធគ្មានសន្ធិសញ្ញារួមនិងគ្មានទីបញ្ជាការដ្ឋានដូចជាអង្គការអូតង់ទេផ្ទុះណាស់ក្រុមប្រទេសសមាជិកនៅក្នុងបក្សសម្ព័ន្ធនេះបានធ្វើសម្ព័ន្ធរួមគ្នាតែបក្សសម្ព័ន្ធនេះគ្មានកតិកាសញ្ញាការពារផ្លូវការដែលត្រូវជួយគ្នាទៅវិញទៅមកនៅពេលដែលមានសមាជិកណាមួយបានរងការវាយប្រហារពីខាងក្រៅនោះឡើយពីរីពិត ជានៅចាំបានបានផ្លេចពីសម្ព័ន្ធមិត្តរវាងអូស្ត្រាលីអង់គ្លេសនិងអាមេរិកហៅកាត់ AUKUS សម្រាប់តំបន់ Indo-Pacific ដែលធ្វើបង្កើតថ្មីថ្មោងការពិ사បដាមុនក្រោមគំនិតផ្តួចផ្តើមរបស់ប្រធានាធិបតីអាមេរិកលោក Joe Biden ដូច្នេះអ្វីដែលគេអាចប្រដូចបានភារីគឺប្រដូចប៉សម្ព័ន្ធចាក់ធុភិកាគួរទៅនឹងសម្ព័ន្ធមិត្តត្រីភិកា AUKUS ចំណាយក្តីបារម្ភធំជាងគេរបស់គួរនឹង AUKUS គឺដូចគ្នាគឺបារម្ភពីកํานានអតិពលកណ្ដាលខ្លាំងរបស់ចិននៅក្នុងតំបន់ Indo-Pacific តែគេមិនត្រូវភ្លេចនិយាយទេថាប្រទេសនីមួយនីមួយនៅក្នុងបក្សសម្ព័ន្ធចក្រភពអាគីឬកွာនេះមានចំនួន នឹងមានភៀបតាំងតឹងជាមួយចិនមិនដូចគ្នាទេចាក់ស្ដែងចិននឹងឥណ្ឌាកំពុងមានចំនួនព្រំដែនគោកនៅតំបន់ភ្នំហេម៉ាភៀនជប៉ុននិងចិនមានចំនួនដណ្ដើមទីប្រជុំកោះសេនកាគូនៅสมុតចិនខាងកើតអាមេរិកបារម្ភពីមហិច្ឆតាចិននៅតំបន់អនុស្សីរីកជំពោះពាណិជ្ជកម្មរបស់ខ្លួនពិសេសចារាចរដឹកតំណែងឆ្លងកាត់ផ្លូវទឹកនៅតំបន់អាស៊ីផាស៊ីហ្វិកដែលក្នុងឆ្នាំ2019អាមេរិកទទួលបានទឹកប្រាក់ចិត្ត2000 លានដុល្លារចំណេញដំណឹងដំណឹងរវាងអូស្ត្រាលីនិងចិនកំពុងស្គាល់ភាពតានតឹងពីអូស្ត្រាលីបានស្នើឲ្យមានការស៊ើបអង្កេតរោគប្រភពដើមកូវីដ19ទលាយចេញពីមន្ទីរពិសោធន៍ចិននៅវូហាននិងក្រោយពីអូស្ត្រាលីងាកទៅចောင်းសម្ព័ន្ធមិត្តជាមួយអាមេរិកនិងអង់គ្លេសសម្រាប់តំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកភេរី ក្រៅពីរួមដៃគ្នាដើម្បីទប់អតិពលជិននៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកថាតើកិច្ចប្រជុំកំពូលរបស់បកសម្ព័ន្ធចតុភេគីនៅថ្ងៃសុក្រនេះអាចផ្ដោតទៅលើប្រធានរឿងអ្វីខ្លះទៅគន្ធារ?ភារីក្រៅពីចិនដែលគេបានមើលឃើញជាផ្ទាំងសិបអតិភិបនៅមានប្រធានរឿងមួយចំនួនទៀតដែលកិច្ចប្រជុំកំពូលបកសម្ព័ន្ធចតុភេគីឬគួគ្នានៅថ្ងៃសុក្រនេះត្រូវលើកយកទៅជជែកក្នុងនោះមានយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងកូវីដ -19 ការប្រ ព្រោះតែជាធាតឬមួយក៏ស្ថានភាពនៅក្នុងប្រទេសអាហ្គានីស្ថានក្នុងរឿងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងកូវីដ19នេះពីរីបកសម្ពន្ធធ្លាប់បានសន្យានៅកិច្ចប្រជុំកំពូលតាមអនឡាញក្នុងខែមីនាពីការធ្វើការរួមគ្នាដើម្បីបង្ការផលិតកម្មនិងការចែកចាយវ៉ាក់សាំងបង្ការកូវីដ19សម្រាប់ក្រុមប្រទេសកំពុងអភិវឌ្ឍន៍នីយយរួមនិងសម្រាប់ដំបន់ឥណ្ឌូប៉ាស៊ីហ្វិក និយាយដោយឡែកដូច្នេះដល់ពេលដែលបកសម្ពន្ធចាក់ធុពេគីត្រូវបដូរពីការសន្យាទៅជាការអនុវត្តជាក់ស្តែងនៅក្នុងកិច្ចប្រជុំកំពូលថ្ងៃនេះតាមការប្រកាសរបស់ប្រធានាធិបតីអាមេរិកលោកโจไบដិននៅលើវេទិកាមហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃពុធទី22កញ្ញាភារីក្រមប្រទេសក្នុងបកសម្ពន្ធចាក់ធុពេគីឬគွာកំពុងថត់លើផ្លូវចំពោះទៅជួយផលិតវ៉ាក់សាំងបង្ការកូវីដ -19 នៅក្នុងប្រទេសឥណ្ឌាឲ្យបានយ៉ាងតិច 1000លៀនដូសដើម្បីបង្កើនតម្រូវការក្នុងโลกពិភពនេះត្រូវដំណាច់ឆ្នាំ2022ក្នុងរឿអាកាសធាតុភារីបកសម្ពន្ធធ្លាប់បានសន្យាក្នុងខែមីនាពីការបង្កើតក្រុមការងារមួយទៅទទួលបន្ទុករឿអាកាសធាតុដើម្បីជួយជែកពីរឿងការបញ្ចេញអូស្មန်កាប៉ោនពីការវត្ថុនៃការស្វែងរកប្រភពថាមពលកកើតឡើងវិញឬមួយក៏ការប្រើធ្យូងធំសម្រាប់ផលិតថាមពលជាដើមប្រធានរឿងបន្ទប់ គឺស្ថានភាពនៅក្នុងប្រទេសអាហ្គានីស្ថានដែលអํานาจបានធ្លាក់ក្នុងដៃពួកតាលីបង់បន្ទាប់ពីអាមេរិកបានដកទ័ពចេញការដកទ័ពអាមេរិកនេះបានធ្វើឥណ្ឌាបារម្ភខ្លាំងពីសន្តិសុខផ្ទាល់ខ្លួនពិសេសការលួចដៃរបស់ប៉ាគីស្ថានដែលជាប្រទេសជិតខាងផងនិងជាសត្រូវផងពីរី